បើកូនរបស់ខ្ញុំនៅរស់ម្លេះសំធំប៉ុណ្ណឹងបាត់ទៅហើយខ្ញុំមានការរបបសុំទៅមុនហើយណាលីហើយអ្នកនាងលូគូគូចាំពូជូនទៅរកប៉ាណាពូចាំងអ្នកបងម្នាក់នឹងមើលទៅពិបាកចិត្តណាស់ប៉ាគូបានឃើញអ្នកបងស្រីស្អាតម្នាក់អូចុះគូបានតាក់គាត់អត់គូក្មេងល្អតើខ្ញុំបានសួរសុខទុក្ខគាត់នឹងលោកអគ្គនាយកសឿនអ្នកដែលគូឃើញគឺលោកជំទាវអញថាម៉េចនាងណៃណាខ្ញុំទៅរកនាងលោកជំទាវគាត់ទៅបាត់ហើយនាងនៅមិនទាន់មានឱកាសបានមើលមុខកូនស្រីនាងឲ្យច្បាស់ផងកិច្ចសន្យានៅមិចស៊ីកមានបញ្ហាអូខេខ្ញុំប្រញាប់ទៅទីនោះឥឡូវនេះហើយចាំងជឿការចុះបេសកកម្មលើកនេះឯងមិនបាច់ទៅតាមខ្ញុំទេមេដោះមានធរៈនៅផ្ទះឯងនៅចាំងជើមើលថែគូទៅខ្ញុំតែម្នាក់ឯងហ្នឹងមានបញ្ហាអីមែនប៉ុន្តែនៅចាំងជើមានតែឯងនិងលោកតារបស់ខ្ញុំទេដែលដឹងថាមានគូឯងចង់យកគូទៅផ្ញើនឹងអ្នកណាទៀតក៏បានខ្ញុំមិនចង់ចាក់ថ្នាំទេមិនចាក់ទេគូឈប់ភ្លាមមិនក៏និយាយមិនរក្សាពាក្យអីចឹងនិយាយគ្នាហើយតើថាបើពូធ្វើជាតុតាបប៊ីឯងនឹងព្រមចាក់ថ្នាំនោះមិនចាក់ទេគឺមិនចាក់ទេមិនបានទេឈឺអីចឹងបើមិនចាក់ថ្នាំមិននឹងជីទៅគូឈឺពិបាកក្នុងខ្លួនណាស់អ្នកបងអោបមួយមកត្រូវហើយថាអ៊ំស្រីណាមិត្តភក្តិដ៏ល្អរបស់ខ្ញុំម្នាក់គាត់ចេញទៅបេសកកម្មបាត់ហើយមេដោះក៏សុំច្បាប់ទៀតឥឡូវក្មេងនេះផ្ដាសាយហើយរឹងរូសមិនព្រមចាក់ថ្នាំទេបើមិត្តខ្ញុំត្រឡប់មកវិញឃើញកូនគេឈឺខ្ញុំច្បាស់ជាស្លាប់មិនខានទេអ្នកនាងលូក្មេងនេះមើលទៅស្ដាប់បង្គាប់អ្នកនាងណាស់បើកូនខ្ញុំនៅរស់ច្បាស់ជាគួរឲ្យស្រឡាញ់ដូចគូអីចឹងមិនដឹងជានៅលោកខាងនោះនាងរស់នៅបានសុខឬអត់ទេគួរឲ្យអ៊ំជូនទៅពេទ្យណាព្រមអត់បើក្មួយស្ដាប់បង្គាប់ព្រមចាក់ថ្នាំអ៊ំនឹងនៅកំដរក្មួយប៉ុន្មានថ្ងៃនេះល្អអត់ចាអ្នកនាងលូអរគុណច្រើនហើយកុំអីខ្ញុំពិតជាមិនដឹងត្រូវធ្វើយ៉ាងម៉េចទេកុំបារម្ភអីពេទ្យថាប្រហែល3ថ្ងៃអីនឹងជាហើយមើលចុះនាងបាត់ក្តៅខ្លួនហើយតើក្មេងនេះមានមុខមាត់ស្រដៀងអ្នកធ្លាប់ស្គាល់មិនដឹងប៉ារបស់នាងមានមុខមាត់សាមញ្ញដូចគេឯងទើបមើលទៅដូចធ្លាប់ស្គាល់អគ្គនាយកមិននៅខ្ញុំមិនអាចលាតត្រដាងប្រវត្តិរបស់ក្មេងនេះទេលោកទៅធ្វើការចោះទុកក្មេងនេះឲ្យខ្ញុំមើលថែចោះយ៉ាងណាក៏មាននិស័យនឹងគ្នាដែរអ្នកក៏កូនខ្លាឃ្មុំនិយាយថាអរគុណគូក្មេងតបលុយណាស់ក្មេងល្អលេបថ្នាំទៅនឹងបានធូរណាមកចាប់ខ្ញុំមកចាំខ្ញុំផងមើលយ៉ាងម៉េចដែរស្អាតណាស់អរគុណអ្នកបងអ៊ំស្រីច្បាស់ជាភីសាដែលយើងកុំមកដល់ហើយប៉ាគាត់ជាប៉ារបស់ខ្ញុំនាងគឺជាកូនស្រីរបស់ស៊ិនយីហោអាយុ4ឆ្នាំដូចគ្នាទៀតកុំប្រាប់ណែថាកូនកាលពីឆ្នាំនោះមិនទាន់ស្លាប់ទេនោះរឿងរបស់ក្មេងនេះនាងច្បាស់ជាមិនអាចទទួលយកបានភ្លាមទេពេលនេះមិនទាន់អាចប្រាប់ការពិតនាងបានទេខ្ញុំជាប៉ាធំរបស់នាងជាឪពុកចិញ្ចឹមសហការជាមួយប៉ាទៅប៉ានឹងទិញប្រអប់កាដូសេះតូចដែលកូនចង់បានបំផុតឲ្យប៉ុន្មានថ្ងៃនេះពិតជាលំបាកនាងហើយចាំបន្តិចទៀតខ្ញុំឲ្យចាំងជឿវេលលុយថ្លៃនឿយហត់ចូលកាន់នាងលោកអគ្គនាយកសឿនវិធីព្យាបាលថ្មីទទួលបានលទ្ធផលល្អស្ថានភាពអ្នកជំងឺធូរស្រាលជាងមុនច្រើនណាស់អរគុណលោកគ្រូពេទ្យយប់មិញក្រុមអ្នកជំនាញបានចេញផែនការថ្មីមួយទៀតរំខានលោកគ្រូជួយមើលបន្តិចតើពេលណាទើបអាចចាប់ផ្ដើមបានបាទក្មួយសឿនប៉ុន្មានឆ្នាំនេះអរគុណដែលឯងជួយមើលថែក្រៅពីស៊ីងឈឿនគឺមានតែឯងទេដែលឧស្សាហ៍មកលេងយាយចាស់ម្នាក់នេះម៉ាក់កុំគូសំអីនេះជារឿងដែលកូនគួរតែធ្វើតើ